បែកទៅនេះបន្តិចដោយសារតែសម័យកាលសង្គ្រាមហើយមើលថ្មបាទថ្មហ្នឹងគឺរបៀបថាថ្មបែបម៉ាប់អញ្ចឹងតាពិតទៅវាទម្រង់ដូចជាព្រះអង្គបន្តិចហើយបើភិនភៈភិនភៈខាងលើគឺដូចព្រះអង្គដូចព្រះពុទ្ធរូបតែបើត្រឹមចង្កេះចុះក្រោមដូចជាជ័យវរ្ម័នទី7ដូចព្រះនាងឥន្ទ្រទេវីអីចឹងបងប្អូនបាទអញ្ចឹងកសាងរាប់ពាន់ឆ្នាំមកដែរហើយនេះគឺជាគីឡងទឹកហូរច្រាំងបាក់ចុះមកបាទនេះកន្លែងទីសក្ការៈបូជាកន្លែងទសពិតបរមីកន្លែងការបូជាបួងសួងសូមសេចក្តីសុខសេចក្តីចម្រើនបាទពីសំណាក់អស់លោកអញ្ចឹងនេះគឺទឹមតែដាក់ដែរទេដោយសារតែថ្ងៃសិលនេះបាទខ្ញុំនឹងលំអិតត្រួសត្រាសហើយក៏ជាកន្លែងលាក់ខ្លួនរបស់សម័យកាលពីសង្គ្រាមបែបបុរាណកាលមកគឺជាកន្លែងលាក់ខ្លួនឬក៏ជាកន្លែងភៀសសឹកបាទជំរាបសួរបងប្អូនពុកម៉ែថ្ងៃនេះខ្ញុំមកមានគ្នាច្រើនមានដូចជាលោកគ្រូហើយបងបងប្អូនក្មួយមកលេងកន្លែងប្រវត្តិសាស្ត្រមួយដែលនឹងចង់រៀបរាប់ប្រាប់ដល់បងប្អូនទាំងអស់គ្នាដែលតែងតែនិយមគ្រប់គ្រងចូលមើល channel របស់ខ្ញុំអឺនេះគឺកន្លែងប្រវត្តិសាស្ត្រព្រះពុទ្ធរូបដែលកសាងឡើងនៅកាលពីទសវត្សទី15ឬក៏ដូចជាមុនសម័យលង្វែកហើយនេះគឺស្ថិតនៅក្នុងស្រុកកកខេត្តពោធិ៍សាត់នៅក្នុងឃុំអន្សាយច្បកភូមិក្បាលដំរីអឺដោយសារតែចម្លាក់នេះគឺបានចាជាយូរឆ្នាំមកហើយហើយនេះខ្ញុំបានឡើងមកលើផុតបាត់ហើយខ្ញុំអត់បានថតពីប្លុកខាងក្រោមនៅពេលយើងធ្វើដំណើរឡើងមកអញ្ចឹងគឺអត់មានអីត្រូវអឺឧទានច្រើននោះគឺផ្លូវខាងក្រោមនៅពេលដែលខ្ញុំចុះទៅវិញខ្ញុំនឹងថតឲ្យបងប្អូនទាំងអស់គ្នាបានឃើញហើយវាក៏ជាកន្លែងប្រវត្តិសាស្ត្របុរាណមួយផងដែរបាទនេះនៅខាងក្រោយខ្នងរបស់ខ្ញុំគឺច្រើនទីតាំងច្រើនតែនៅខាងខាងនោះទៀតប៉ុន្តែគឺជាពេលវេលាដែលយើងអត់អាចបានយូរទេមេឃរកភ្លៀងបាទមេឃអញ្ចឹងខ្ញុំនឹងបែរកាមេរ៉ាទៅខាងក្រោយឲ្យបងប្អូនបានឃើញអំពីចម្លាក់ទាំងស្រុងថាតើបុព្វបុរសខ្មែរយើងគឺគាត់មានស្នាដៃកម្រិតណាបានជាគាត់អាចធ្វើបានហើយពិតជាខ្ញុំមិនអាចអត្ថាធិប្បាយបានទេបាទគឺឃើញស្នាដៃរបស់បុព្វបុរសខ្មែរយើងគឺពិតជារំភើបពេលវេលាកាលពីចំនួនរាប់រយឆ្នាំមកហើយអញ្ចឹងវាអាចនឹងចន្លោះពី8 900ឆ្នាំឬក៏ទៅ1000ឆ្នាំអាយុកាលនៃចម្លាក់ហ្នឹងអញ្ចឹងជាទម្រង់បែបព្រះអង្គអឺផ្ទុំបាទទម្រង់បែបព្រះអង្គផ្ទុំអានេះដូចជានៅក្នុងសម័យបើខ្ញុំនិយាយខ្លីទៅនៅក្នុងសម័យសង្គ្រាមខ្មែរក្រហមដោយសារតែសង្គ្រាមអញ្ចឹងធ្វើឲ្យខូចទ្រង់ទ្រាយដូចជាជាមោះរបស់ព្រះអង្គដោយសារក្របផ្លោងក្របបេក្របបែកហើយក៏ជាកន្លែងលាក់ខ្លួនរបស់សម័យកាលពីសង្គ្រាមបែបបុរាណកាលមកគឺជាកន្លែងលាក់ខ្លួនឬក៏ជាកន្លែងភៀសសឹកនៃការឈ្លានពានពីពពួកចោរសៀមកាលពីជំនាន់ហ្នឹងគឺរឿងរ៉ាវនៅមានមួយកន្លែងយើងមិនអាចនោះនៅខាងក្រោមទៀតគឺមួយកន្លែងទៀតពួកខ្ញុំចុះពីនេះទៅគឺទៅរៀបរាប់នៅខាងក្រោមហ្នឹងខ្ញុំវាបាក់ពណ៌នាទៀតយើងឥឡូវបែរកាមេរ៉ាទៅខាងក្រោយវិញនេះលពូឯចា ហើយអត់ហើយយើងតោះសួស្ដីសួស្ដីអរគ្នានេះសិតតែអ្នកមកចង់ស្គាល់ សបផ្សាយ កន្លែងផងដើម្បីការផ្សព្វផ្សាយ នេះនៅខាងក្រោយទម្រង់ផ្ទុំព្រះអង្គពិតជាឥឡូវខ្ញុំបែរកាមេរ៉ាទៅមើលទេសភាពនៅខាងក្រោយវិញនោះបងប្អូនបាទស្អាតមែនទែនបាទនៅខាងក្រោយទេសភាពពិតជាល្អហើយនេះបាទគឺជាច្រាំងបាទជំរាលហើយមានបងប្អូនពុទ្ធបរិស័ទញាតិញោមគាត់បានមកគឺមានសទ្ធាជ្រះថ្លាមកបោសសម្អាតទីកន្លែងរបស់ព្រះអង្គទីកន្លែងនេះអញ្ចឹងអ្នកទាំងគ្នាអាចមករកទីកន្លែងនេះបានបាទគឺងាយទេផ្លូវគឺឡើងមកតាមផ្លូវភ្នំគុកភ្នំកាចកោតហើយភ្នំរំសាយសក់អញ្ចឹងយើងបត់មកខាងកើតបន្តិច ប្រហែលជា3 4គីឡូដីគឺដល់កន្លែងព្រះអង្គទុំចម្លាក់នេះតែម្ដងបាទនេះអឺជាយូរឆ្នាំណាស់មកហើយបាទផ្ទៃបភៈរបស់ទ្រង់គឺបានបែកទៅនេះបន្តិចដោយសារតែសម័យកាលសង្គ្រាមហើយមើលថ្មបាទថ្មហ្នឹងគឺរបៀបថាថ្មបែបម៉ាប់អញ្ចឹងតាពិតទៅវាទម្រង់ដូចជាព្រះអង្គបន្តិចហើយបើភិនភាគខាងភិនភាគខាងលើគឺដូចព្រះអង្គដូចព្រះពុទ្ធរូបតែបើត្រឹមចង្កេះចុះក្រោមដូចជាជ័យវរ្ម័នទី7ដូចព្រះនាងឥន្ទ្រទេវីអីចឹងបងប្អូនបាទអញ្ចឹងកសាងរាប់ពាន់ឆ្នាំមកដែរហើយហើយនេះគឺជាជលងដែលទឹកហូរច្រាំងបាក់ចុះមកបាទហើយនេះកន្លែងទីសក្ការៈបូជាកន្លែងទសពិតបរមីកន្លែងការបូជាបួងសួងសូមសេចក្តីសុខសេចក្តីចម្រើនបាទពីសំណាក់អស់លោកអញ្ចឹងនេះគឺទឹមតែដាក់ដែរទេដោយសារតែថ្ងៃសិលនេះបាទខ្ញុំនឹងលំអិតត្រួសត្រាសពីចម្លាក់នេះកសាងយូរហើយសរសើរដល់ទឹកដៃបុព្វបុរសដូនតាខ្មែរយើងបានដាប់បានឆ្លាក់បានចាគឺខ្លាំងមែនទែនអញ្ចឹងហើយបានជាពួកអម្បូរចោសៀមវាចង់បានណាវាឈ្លានពានខ្មែរយើងណាដោយសារតែដូនតារបស់ពួកវានេះគឺអត់ចេះកសាងអីទេគឺតែងចាំតែលួចពីគេចម្លងកូពីពីគេសូម្បីតែប្រវត្តិសាស្ត្រចោសៀមក៏ចាដែរបាទជាជនជាតិមួយដែលលួចចម្លងពីគេបាទកូពីយកតែម្ដងដូចជាមិនថាលបាំមិនថាអក្សរសាស្ត្រក៏វាចម្លងពីខ្មែរទៅដែរហើយវាថាជារបស់វាតែតាមពិតទៅគឺខ្មែរយើងគឺកសាងដោយខ្លួនឯងបង្កើតឡើងដោយខ្លួនឯងហើយឥទ្ធិពលខ្មែរខ្លាំងមែនទែនបាទសម័យអាណាចក្រអង្គរគឺរុងរឿងរីកចម្រើនធំក្កើងមែនទែនអញ្ចឹងគឺបាទឥឡូវមេឃភ្លៀងអធិស្ឋានបងប្អូនខ្ញុំនឹងថតទៅខាងក្រោមនៃសកម្មភាពដែលពួកខ្ញុំចុះហើយជំរឿតោះឥឡូវយើងធ្វើដំណើរលាជម្រាបលាថ្វាយបង្គំលាព្រះអង្គទាំងអស់គ្នាបាទហើយសូមជូនបុណ្យបារមីកុសលទាំងអស់ទៅកាន់ fan ទៅកាន់បងប្អូនដែលបានទស្សនានៅវីដេអូនេះនេះបាទលពូដែលបានដឹកនាំក្រុមការងារដឹកនាំក្រុមការងារមកដល់កន្លែងនេះទៅបាទបងប្អូនធ្វើដំណើរចុះទៅវិញបាទលាព្រះអង្គសូមសុខជាទាំងអស់គ្នា ចម្រើនពរ អូយកហើយម៉ៃនៅនឹងទាំងអស់ហីតោះចុះបងប្អូនចុះទៅហើយ អាយុដូង ចូលក្នុងកាមេរ៉ាឡើយហើយបាក់ថ្មិញឈាមលហាចឡើយអត់មានឈូសទេណាចុះទៅបងចុះទៅបាទលោមកទេសភាពខាងឡាបញ្យូនៅខាងក្រោមហ្នឹងហ្មងអេមើលផ្ទៃមេឃដូចទឹកសមុទ្រចឹងបាទសតុំហើយមេឃរកភ្លៀងទៀតអត់បាននៅយូរទេចុះទៅហើយអូយ shit ហ្នឹងហើយបងប្អូនវីដេអូគឺបញ្ចប់តែប៉ុណ្្នឹងសិនចុះបាទដោយសារតែកលុកកលៀតពេកអត់បានយកឧបករណ៍មកថតគ្រប់គ្រាន់អញ្ចឹងជាចុងក្រោយសូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃចូលទស្សនានៅវីដេអូរបស់ខ្ញុំបាទមួយនេះបាទអរគុណច្រើន។